នៅក្នុងភូមិស្ងប់ស្ងាត់មួយ មានក្មេងប្រុសតូចម្នាក់ដែលចូលចិត្តការផ្សងព្រេង មានថ្ងៃមួយគាត់បានដើរចូលព្រៃអាថ៌កំបាំងដែលគ្មានអ្នកណាហ៊ានចូលវិញ្ញាណព្រៃដ៏ភ្លឺចែងចាំងលេចចេញពីអាប់ពណ៌បៃតងភាកល្អិតវេទមន្តអណ្ដែតសត្វនាគមាសមួយក្បាលលេចចេញពីពន្លឺហោះយឺតយឺតពីលើដើមឈើយ៉ាងអស្ចារ្យចិត្តល្អនិងភាពក្លាហានរបស់គាត់បានធ្វើឲ្យនាគជឿទុកចិត្តលើរូបគាត់ ក្មេងប្រុសបានត្រឡប់មកឃុំវិញ នៅពេលថ្ងៃលិចពន្លឺវេទមន្តតាមគាត់សត្វនាគមាសមួយក្បាលបានផ្ដល់អំណាចអាថ៌កំបាំងដើម្បីការពារភូមិនិងព្រៃជារៀងរហូតវិញ្ញាណព្រៃបានប្រទានពរជ័យឲ្យគាត់មានចិត្តល្អនិងមានប្រាជ្ញាឆ្លាតវៀងវៃក្មេងប្រុសតូចបានក្លាយជាអ្នកការពារភូមិដោយភាពក្លាហាននិងសេចក្តីស្រឡាញ់ភូមិខ្មែរដ៏សុខសាន្តនៅពេលយប់ចង្គៀងគោមភ្លឺចែងចាំងផ្កាយនៅលើមេឃ ព្រះអាទិត្យរះនៅលើភូមិពន្លឺពណ៌មាសស្រទន់ពេលព្រឹកក្មេងប្រុសដើរព្រៃភ្លឺចែងចាំងនៅពេលព្រឹករុក្ខជាតិភ្លឺយ៉ាងស្រទន់វិញ្ញាណព្រៃឈើអណ្ដែតសត្វនាគហើរពីលើពពកពន្លឺព្រះអាទិត្យឆ្លុះបញ្ចាំងអស្ចារ្យនិងស្ងប់ស្ងាត់ក្មេងប្រុសបានជួយអ្នកភូមិដាំស្រូវមុខញញឹមពន្លឺព្រះអាទិត្យក្តៅអ៊ុនៗវាលស្រែដុះលូតលាស់យ៉ាងឆាប់រហ័ស ជាមួយនឹងពន្លឺរលកពណ៌បៃតងក្មេងៗរត់លេងយ៉ាងសប្បាយរីករាយនៅក្នុងភូមិនិងបង្ហោះខ្លែងសើចសប្បាយព្រៃនិងភូមិនៅក្បែរគ្នាយ៉ាងសុខដុមបានរស់នៅដោយការយល់ចិត្តរូបភាពចិត្តចិត្តនៃសត្វនាគញញឹមយ៉ាងស្រទន់នៅលើពពកផ្នែកភ្លឺចែងចាំងក្មេងប្រុសដើរលើភ្នំសម្លឹងមើលទៅជើងមេឃទឹកមុខពោរពេញដោយក្តីសង្ឃឹម ក្មេងប្រុសកំពុងគ្រវីដៃពេលស្រមោលសត្វនាគហោះនិងមិត្តភាពដ៏អស្ចារ្យ រឿងនេះបានក្លាយជារឿងនិទានដែលមនុស្សនិយាយតៗគ្នាជាច្រើនជំនាន់ក្មេងៗស្ដាប់ដោយភ្ញាក់ផ្អើលពេលបានឮរឿងនាគមាសនិងភាពក្លាហានរឿងរ៉ាវនៅតែចងចាំនៅក្នុងចិត្តអ្នកដែលជឿលើចិត្តល្អរបស់ក្មេងប្រុសប្រាសាទខ្មែរបុរាណដែលលាក់ខ្លួនជ្រៅក្នុងព្រៃឈើនិមិត្តសញ្ញាភ្លីចែងចាំងសិទ្ធិនាគមាសនៅតែជាអ្នកការពារដោយមិនចាំបាច់ឲ្យគេឃើញដីដ៏ស្រស់ស្អាតទីជនបទកម្ពុជា វាលស្រែទន្លេវត្តអារាម និងសត្វស្លាបហើរក្មេងប្រុសកំពុងសម្លឹងមើលមេឃពេលយប់ដែលមានផ្កាយផ្កាយដុះកន្ទុយឆ្លងកាត់ផ្កាយបង្កើតជារាងសត្វនាគមាសនៅលើមេឃពេលយប់ក្រុមតារានិករវេទមន្តស្រមោលរបស់ក្មេងប្រុសឈរទល់នឹងជើងមេឃដ៏ភ្លឺចែងចាំងអារម្មណ៍ស្ងប់ស្ងាត់រឿងនិទានខ្មែរនេះបញ្ចប់ដោយសេចក្តីសង្ឃឹមនិងមិត្តភាពអស់កល ពេលវេលាបានផ្លាស់ប្ដូរឆ្លងកាត់ក្មេងប្រុសធំឡើងប៉ុន្តែសេចក្តីល្អមិនដែលចាស់គាត់កំពុងបង្រៀនក្មេងៗនៅក្រោមដើមឈើមុខញញឹមជីវិតភូមិដ៏សុខសាន្តវិញ្ញាណអ្នកមាសសន្ធិដ្ឋនៅពីលើប្រាសាទខ្មែរបុរាណបញ្ចិនពន្លឺយ៉ាងស្រទន់ព្រៃខៀវស្រងាត់ពោរពេញដោយជីវិតសត្វកំពុងធ្វើចលនាវិញ្ញាណព្រៃឈើញញឹមពិធីបុណ្យភូមិខ្មែរចាំងគៀងស្រមោលរំបរិយាកាសរីករាយភ្លើងចម្រុះពណ៌សត្វនាគមាសហោះស្កាត់ពពកភ្លឺចែងចាំងនៅពេលព្រលប់ដ៏អស្ចារ្យនិងសន្តិភាពក្មេងប្រុសពេញវ័យអង្គុយក្បែរទន្លេពេលថ្ងៃលិចដោយសន្តិភាពពណ៌ទុនទុនក្តៅក្តៅមេឃពេលយប់ជាកន្លែងដែលផ្កាយភ្ជាប់គ្នាបង្កើតជារាងនាគមៀងម្ដងទៀងពន្លឺវេទមន្តស្រមោលដែលមេវរំលងដីនៅពេលព្រលឹមស្រាងស្រាងបរិយាកាសពោរពេញដោយក្តីសង្ឃឹម បញ្ចប់ជាមួយនិមិត្តសញ្ញានិមានភ្លឺចែងចាំងលំនាំបែបខ្មែរភាគវេទមន្តទុនទុន។